សួស្តីជាមួយអ្នកគ្រូនៅម៉ោងទី2អញ្ចឹងម៉ោងទី2នេះគឺយើងរៀនបុរេគណិតចាអញ្ចឹងការពីថ្ងៃមុនកូនអរគ្នាបានរៀនគណិតដល់លេខប៉ុន្មានហើយចាគឺលេខ15អញ្ចឹងមុននឹងចូលដល់លេខបន្តទៀតយើងទៅអានសិនពីលេខ0រហូតដល់លេខ16តោះទៅអានជាមួយអ្នកគ្រូលេខ0លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9លេខ10លេខ11លេខ12លេខ13លេខ14លេខ15លេខ16ចាអញ្ចឹងកូនអរគ្នាបានអានរួចហើយពីលេខ0រហូតដល់លេខ6ដូច្នេះនៅថ្ងៃនេះគឺយើងរៀនអំពីលេខ16ចាអញ្ចឹងមកនឹងចុះដល់លេខ6យើងរំលឹកអំពីលេខ10មកវិញសិនណាចាអញ្ចឹងលេខ10របស់យើងទី1គឺលេខ1ហើយនឹងលេខ0ចាលេខ11គឺមានលេខ1ហើយនៅលេខ1ចាលេខ1មានចំនួន2ដងលេខ12មានលេខ1ហើយនៅលេខ2ចាលេខ13មានលេខ1ហើយនៅលេខ3ចាបន្តមកទៀតលេខ14គឺមានលេខ1ហើយនៅលេខ4លេខ15មានលេខ1ហើយនឹងលេខ5ចាចំពោះលេខ16គឺយើងសរសេរលេខ1ដូចគ្នាដែរតបមកយើងសរសេរលេខ6ចាឥឡូវកូនអរគ្នាអានលេខជាមួយអ្នកគ្រូលេខ10លេខ10លេខ11លេខ11លេខ12លេខ12លេខ13លេខ13លេខ14លេខ14លេខ15លេខ15លេខ16លេខ16ចាអរគុណអញ្ចឹងថ្ងៃនេះបុរេគណិតរបស់យើងគឺយើងរៀនលេខ10 16អញ្ចឹងលេខ16អត់ខុសពីលេខផ្សេងផ្សេងទេគឺយើងសរសេរលេខ1មុនចាដូចលេខផ្សេងផ្សេងគឺគេសរសេរលេខ1មុនដែរសរសេរលេខ1ហើយកូនអរគ្នាសរសេរលេខ6ចាឥឡូវអ្នកគ្រូនឹងបង្ហាញពីរបៀបសរសេរលេខ16ម្ដងទៀតដល់កូនអរគ្នាចាឥឡូវទៅមើលជាមួយអ្នកគ្រូចាអញ្ចឹងកូនអរគ្នាបានមើលឃើញពីរបៀបសរសេរលេខ16មិញហើយឥឡូវកូនអរគ្នាលើកក្តារឈ្នួនកូនឡើងចាហើយយើងរៀនសរសេរលេខ16ជាមួយអ្នកគ្រូចុះលេខ16ទី1គឺយើងសរសេរលេខ1លេខ1ហើយគឺយើងសរសេរលេខ6ចាបែបនេះចុះលេខ6យើងទីកោវាមកហើយគួចមើលភ្ជាប់ជាមួយនឹងបន្ទាត់កោងរៀងកាបន្តិចហ្នឹងចាកូនលើកឡើងឲ្យកូនអានលេខ16ជាមួយអ្នកគ្រូលេខ16លេខ16ចាអរគុណអញ្ចឹងបរិយាកណិតរបស់យើងថ្ងៃនេះយើងរៀនអំពីលេខ16បានចប់ហើយឥឡូវកូនអរគ្នាលើកនៅសិភើបរិយាកណិតឡើងឲ្យកូនបើស្វែងរកលេខ16ឲ្យកូនអរគ្នាផាត់
ចានៅពេលផាត់ហើយអ្នកគ្រូមានលំហាត់មួយឲ្យកូនអស់គ្នាធ្វើគឺសូមឲ្យកូនអស់គ្នារាប់បំពង់បឺតឬក៏ color របស់កូនរាប់ឲ្យបានចំនួន16ឲ្យអ្នកគ្រូហើយថតជាវីដេអូណាចាអរគុណឥឡូវយើងនឹងជួបជាមួយអ្នកគ្រូនៅម៉ោងទី3គឺម៉ោងរៀននិទាន